តើអតិថិជនកំពុងស្វែងរកថ្មជំនួយសម្រាប់ iWatch និងកាស Bluetooth មែនទេ?ខ្ញុំនឹងលើកយកថ្មជំនួយ Konfulon Product A16Q ដែលវាមានមុខងារអាចសាក់ជាមួយនឹង iWatch និងកាស Bluetooth បាន។ដើម្បីប្រើប្រាស់មុខងារនេះដំបូងយើងត្រូវចុចទៅលើប៊ូតុងបើកវាចំនួន2វិនាទីជាមុនសិន។បន្ទាប់មកយើងចុចទៅលើប៊ូតុងបើកម្ដងទៀតរយៈពេល6វិនាទី។វានឹងបង្ហាញការភ្ជាប់នេះដោយលោត LED ម្ដងមួយកាំជាសញ្ញាមុខងារសាក់នេះអាចបន្តក្នុងរយៈពេល2ម៉ោងនៅពេលបើកម្ដងប្រសិនបើអតិថិជនចង់បញ្ឈប់មុខងារនេះយើងគ្រាន់តែចុចទៅលើប៊ូតុងបិទបើករបស់ Power Bank ចំនួន6វិនាទីម្ដងទៀតនោះវានឹងមកមុខងារសាក់ធម្មតាវិញអរគុណសម្រាប់ការទស្សនា